តម្លៃ55ដុល្លារអូនកំងមុនបានមុនណាតម្លាក់លេខអូនតម្លាក់លេខអូនធំប៉េត្រូលនេះ55ដុល្លារណាអាទូចវាមានឈុតទូចអូនវាមានឈុតទូចឈុតទូចនេះគឺ35ដុល្លារអាធំ55អាក្រម35អាទូចនេះ35ណាមើលឲ្យច្បាស់អូនមើលច្បាស់លេខកូដរបស់វាគឺ2485មកណា channel របស់អាឡម៉ងណា channel របស់អាឡម៉ងអូនសម្លាញ់អូនសែម្នាក់មួយពើប្រឡងអូនសែឡើងញូអឺបើអូនយកបកីមួយអូនយកបកីមួយតម្លៃ55នេះថែមកធុង35នេះពីលើមួយទៀតណានិយាយទៅអូនបានដប់អូនបានដប់ណាអូនបានបកីមួយហើយបានធុងប៉េត្រូហ្វ្រីដែលអត់គិតថ្លៃតែម្ដងអញ្ចឹងយីងទិញមួយគឺប្រម៉ូសិនមួយតែម្ដងណាគឺយើងរំភើបថ្ងៃហ្នឹងគឺប្រម៉ូសិនចាប់ឆោតថែមចុយម៉ាយហើយថែមណាថែមបើអូនយកតែឈុតនេះគឺ55ថែមអាធំលើមួយទៀតដល់កហ្មងនេះអូនណាឈុតនេះគឺឈុត85ដុល្លារអឺឆវ៉តហាយសុស្ដីអូនសុស្ដីពេលប្រឡងអូនសុស្ដីត្រូវចាហៅបងហៅអូនមើលឃើញថតទៅអូនទិញអាឈុតនេះ35ថែមធុងបតនេះមួយទៀតអញ្ចឹងយើងចំណេញហ្មងយើងចំណេញទាំងបកីទាំងធុងណាអូនណាខ្ញុំយកមួយតម្លាក់លេខអូនតម្លាក់លេខអូនហើយក្អីនេះ85ដុល្លារ85ថែមកថុននេះពីលើមួយទៀតអូយយ៉ាប់ម៉ែថែមកថុននេះពីលើមួយទៀតបងប្អូនណាក្អីមួយថែមកថុនមួយទៀតអញ្ចឹងសរុបមក85ដុល្លារថែមកថុនណាតម្លៃ65ដុល្លារមួយទៀតណាគឺយើងស្រួលគឺទិញមួយថែមមួយហ្មងណាអញ្ចឹងអាវ៉ាន់នេះមានស្តុកស្រាប់ហ្មងគឺបងប្អូនស្រួលហ្មងអូនចុយម៉ាយលំខ្ទេចអមារជួយអញលីងគឺយើងកំងថ្ងៃហ្នឹងគឺរំភើបតែម្ដងបងប្អូនណាសែម្នាក់មួយទិញឈុតថ្ងៃហ្នឹងទិញបកីមួយបកីដែលមានតម្លៃ35នេះតម្លាក់ថែមធុងប៉េត្រូល35ដុល្លារមួយទៀតណាទេហ่าទិញអាហ្នឹងមួយថែមដងឲ្យមួយទៀតអូអូនតម្លាក់លេខណាអូអូខេតម្លាក់លេខបានមួយអូនណាតម្លាក់លេខឥឡូវភ្លេចថែមរឿងដងឲ្យមួយទៀតដងនេះថែមមួយទៀតបងប្អូនទាំងអស់អ្នកដែលធ្វើការគឺតែពិបាកយួរជាមួយនឹងធុងគឺធុងយ៉ាងមានហើយអញ្ចឹងទិញធុងនេះតម្លៃ85ដុល្លារថែមកៅអីនេះមួយទៀតពីលើក៏បានដែរណាអូតម្លាក់លេខគ្រប់គ្នាហ្មងបងប្អូនណាតម្លាក់លេខជើងគ្នាមែនទិញមួយគឺថែមមួយគឺយើងសំអាងអានេះគឺថែមឡើងនេះហ្មងធុងប៉េត្រូមួយ85ដុល្លារថែមកៅធុងមួយ85ពីលើហ្នឹងហ្មងឃើញទេឃើញទេនេះឈុតធំបងប្អូនណាបើបងប្អូនទិញឈុតធំគឺថែមតែម្ដងថែមសុបសុបសែចូលគ្រប់ម្នាក់មួយម្នាក់មួយអូនទិញធុងប៉េត្រូមួយថែមកាធុននេះពីលើមួយទៀតគឺយើងនិយាយទៅគឺយើងចំណេញហ្មងចំណេញទាំងអស់គឺយើងទិញក្នុងការប្រម៉ូសិនគឺដឹងតែចំណេញអូនតាមមើលឲ្យទិញប្រម៉ូសិនហ្នឹងចំណេញហ្មងតែតែមានអ្នកលក់ណាចំណេញពេលប្រម៉ូសិនហ្នឹងទេអូនចាំមើលច្បាស់អូននិយាយមែនឈុតបកីអូនឈុតបកីអូនធ្លាប់បានបកីឥឡូវសារហ្នឹងអូនបានដល់ធុងទៀតហីអូនទិញបកីមួយថែមធុងទូចនេះមួយអញ្ចឹងស្របសេចក្តីមកបានថាអូនចំណេញអូនចំណេញលើគោកអូនទិញយកទៅលក់ចំណេញលើគោកណាចំណេញលើគោកបងមិនមែនលក់យកទៅលុយទេនិយាយមែនតម្លាក់លេខមកអូនអូនតម្លាក់បាន2ខ្សែអូនតម្លាក់លេខបាន2ខ្សែអញ្ចឹងបងអាហ្នឹងគឺប្រម៉ូសិន14ឈុតទេ4ឈុតឈុតទី1ដែរបងនិយាយមុនអញ្ចឹងឈុតទី1អូនទិញបកីចង់បានមួកអ្នកឡានទេមួកហ្នឹងគឺ155ដុល្លារអ៊ីតាលី